គ្រាន់តែមើលវីដេអូនេះចំណេញបានរហូតដល់8000ដុល្លារបងប្អូនទាំងគ្នាដែលចាប់អារម្មណ៍ទៅលើការទិញជាមួយនឹងរថយន្ត Ford Everest ជំនាន់ថ្មីហេតុអីបានចំណេញដល់8000ដុល្លារបងប្អូនទាំងគ្នាឥឡូវនេះឃើញថាយើងបានចូលជាមួយស៊េរីថ្មីម្ដងទៀតហើយបាទដែលពីមុនបងប្អូនល្បីតែទៅលើបាទ Ford Everest Platinum ដែលមានជាមួយនឹងម៉ាស៊ីន6បាទ V6 ដែលមានតម្លៃ69,900សម្រាប់ model ពិសេសនេះប៉ុន្តែឥឡូវនេះបងប្អូនចំណេញដល់8000ដុល្លារបើសិនជាបងអត់ចង់ចំណាយទៅលើ Everest Platinum ទេគឺអាច check ជាមួយនឹង Everest Sport ជំនាន់ថ្មីនេះបានដែល Everest Sport ជំនាន់ថ្មីនេះគឺបានភ្ជាប់ជាមួយនឹងម៉ាស៊ីនជំនាន់ថ្មី2.0 Turbo បាទដែលអាចបង្កើនកម្លាំងសេះបានរហូតដល់170សេះកម្លាំងល្មួលរហូតដល់405ញូតុនហើយក៏ជារថយន្តដែលបានភ្ជាប់មកជាមួយនឹងប្រព័ន្ធប៉ុង2កាពីតាបានផងដែរបងប្អូនទាំងនេះស្ដាប់អត់ច្រឡំទេគឺបាន upgrade ជាមួយនឹង option ថ្មីគឺប៉ុង2កាពីតាក៏ភ្ជាប់ជាមួយនឹងកាមេរ៉ា360 degree ជុំវិញរថយន្តបាទ logo ជំនាន់ថ្មីយ៉ាន់ទំហំរហូតដល់20អ៊ីងជំនាន់ថ្មីក៏ដូចជាមុខងារជាច្រើននៅក្នុងរថយន្តអញ្ចឹងបើប្រិយមិត្តចាប់អារម្មណ៍តម្លៃត្រឹមតែ61,900ដុល្លារតែប៉ុណ្ណោះសម្រាប់ជម្រើស Everest Sport ជំនាន់ថ្មីមួយនេះមិនត្រឹមតែជាមួយនឹងម៉ាស៊ីនក៏ដូចជាប៉ុងពីកាពីតាជំនាន់ថ្មីទេការ design ជំនាន់ថ្មីនេះគឺបាទឃើញថាស្អាតប្លែកជាង sport តែម្ដងមិនត្រឹមតែប៉ុណ្ណាកាំងមុខកាំងក្រោយដៃទ្វារត្រឡោកកញ្ចក់បាទជាមួយនឹងយ៉ាន់ក៏ខ្មៅឈ្នន់ក៏ខ្មៅបាទជាមួយកាងលើក៏ខ្មៅនិយាយទៅមើលមកជុំគឺខ្មៅទាំងអស់តែម្ដងគឺគេហៅថា design បែប sport ហើយជាពិសេសគឺប៉ែកខាងក្នុងក៏ខ្មៅដូចគ្នាដែរបងប្អូនទាំងគ្នា ប៉ែកខាងក្នុងវិញគឺការ design មិនត្រឹមតែកៅអីស្បែកចុចទាំងសងខាងទេបងប្អូនទាំងគ្នាតាប់ឡូក៏ស្បែកហើយមានរំលេចជាមួយនឹងពណ៌រៀងប្រផេះបន្តិចមើលទៅឃើញឆ្លុះគ្នាស្អាតខ្លាំងមែនទែនបាទចង្កូត e-pass មុខតកុងអេក្រង់ digital បាទអេក្រង់ចំកណ្ដាលនេះត្រូវបានអភិវឌ្ឍបង្កើនឡើងរហូតដល់ធំជាងមុនរហូតដល់12អ៊ីងប្រព័ន្ធសាកថ្មអត់ប្រើខ្សែប៉ោផ្លេដែលប្រើបានទាំងលេខដៃលេខអូតូម៉ាស៊ីនចាក់ឆ្វេងសាំខាងមុខក៏ដូចជាម៉ាស៊ីនចាក់ប៉ែកខាងក្រោយដល់ប៉ែកខាងក្រោយវិញ7កៅអីនេះមិនមែន7កៅអីធម្មតាទេគឺ7កៅអីដែលប្រើបានបាទសម្រាប់មនុស្សធំទាំងអស់តែម្ដងមិនមែនសម្រាប់តែកូនក្មេងទេអញ្ចឹងគឺ full size ហើយកន្លែងដាក់អីវ៉ាន់វិញក៏ធំងាយស្រួលក្នុងការប្រើប្រាស់ជាលក្ខណៈគ្រួសារដែរហើយមួយទៀតបងប្អូនទាំងនេះនេះគឺជាប្រភេទ new arrival គឺ Everest Sport ជំនាន់ថ្មីក្លុបក្រោយក៏បានបង្កើតឡើងជាមួយនឹងក្លុប power គេហៅថាក្លុប auto បានផងដែរជាប់ជាមួយនឹង sensor ទាំងមុខទាំងក្រោយក៏ដូចជាកាមេរ៉ា360 degree Everest Sport ឆ្នាំនេះគឺបានបំពាក់ឡើងជាមួយនឹងប្រព័ន្ធសុវត្ថិភាពច្រើនខ្លាំងមែនទែនប្រព័ន្ធចាប់កន្លងផ្លូវបាទប្រព័ន្ធចាប់ហ្វ្រាំងស្វ័យវត្តប៉ែកខាងមុខប្រព័ន្ធចាប់ហ្វ្រាំងឲ្យស្វ័យវត្តប៉ែកខាងក្រោយប្រព័ន្ធផ្ដល់ដំណឹងប៉ែកជំនាញ Side Blind Spot បាទជាពិសេសគឺប្រព័ន្ធការពារទៅលើការឡើងចំណោទចុះចំណោទការពារផ្លូវកោងផ្លូវកែងការពារឡានកុំឲ្យយោកសាក់ស៊ីដែលបានបំពាក់ឡើងជាមួយនឹង Ford Everest គឺជាប្រភេទសាក់ស៊ី body on frame ជាប្រភេទសាក់ស៊ីមួយដែលធន់រឹងមាំហើយជាពិសេសក៏ត្រូវបាន rate ជាប់តាមផ្កាយ5ទៅលើប្រព័ន្ធសុវត្ថិភាពនៃការបុកប៉ះអញ្ចឹងធានាជូនថាប្រព័ន្ធសុវត្ថិភាពទៅលើ Ford Everest គឺការពារបានទាំងមូលជុំវិញរថយន្តផ្ទាល់តែម្ដងអញ្ចឹងប្រិយមិត្តដែលចាប់អារម្មណ៍បាទមិនថា Everest Sport មិនថា Everest Platinum បាទឥឡូវនេះគឺមានក្នុង stock ប្រិយមិត្តអាចអញ្ជើញមកមើលបានអញ្ចឹងជួបគ្នាម្ដងទៀតជាមួយខ្ញុំបាននៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា។